បាទហើយព័ត៌មានជាបន្តទៀតគឺក្រុមហ៊ុនស្រាបៀរកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ3ពីការប្រកួតប្រជែងស្រាបៀរលំដាប់ថ្នាក់អន្តរជាតិឆ្នាំ2013នៅចក្រភពអង់គ្លេសក្រុមហ៊ុនខ្មែរ Brewery បានរៀបចំសន្និសីទសារព័ត៌មានមួយនៅឯសន្តាគារ Sofitel ក្នុងគោលបំណងជូនដំណឹងដល់មហាជនដែលបានដឹងពីការឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកចំណាត់ថ្នាក់លេខ3ពីការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិឆ្នាំ2013នៅប្រទេសអង់គ្លេសថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី4ខែមេសាឆ្នាំ2013នេះលោក Peter Lieng អគ្គនាយករងជាន់ខ្ពស់នៃក្រុមហ៊ុនខ្មែរ Brewery បានមានប្រសាសន៍ថាចក្ខុវិស័យរបស់ស្រាបៀរកម្ពុជាដែលគិតគូរពីបរិស្ថានរបស់មនុស្សដែលរស់នៅក្បែររោងចក្រការបំពាក់ឧបករណ៍ទំនើបៗនៅក្នុងរោងចក្រនិងការផលិតស្រាបៀរដែលមានគុណភាពធ្វើឲ្យស្រាបៀរកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ3ពីការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិឆ្នាំ2013នៅឯប្រទេសអង់គ្លេសលោក Peter Lieng បានបន្តថាការទទួលបានចំណាត់ថ្នាក់នេះគឺដោយសារគឺជាការនាំឈ្មោះប្រទេសកម្ពុជាទៅលើឆាកអន្តរជាតិជួយលើកស្ទួយសេដ្ឋកិច្ចកម្ពុជាឲ្យមានការរីកចម្រើនដែរដោយបង្កើតការងារជូនបុគ្គលិកធ្វើការជាមួយក្រុមហ៊ុនដោយផ្ទាល់ចំនួន1500នាក់និងផ្ដល់ការងារដោយប្រយោលរាប់ម៉ឺននាក់ក្នុងនោះរួមមានតារាសម្ដែងក៏ទទួលបានការងារធ្វើពីស្រាបៀរកម្ពុជាផងដែរក្រៅពីនេះស្រាបៀរកម្ពុជាក៏បានចូលរួមក្នុងសកម្មភាពសង្គមជាច្រើនដូចជាសកម្មភាពមនុស្សធម៌កាកបាទក្រហមផ្ដល់អាហារូបករណ៍ដល់សហភាពសហព័ន្ធយុវជនកម្ពុជានិងសាកលវិទ្យាល័យនានាជាច្រើនទៀតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរាយនឹងធម្មពលមានវត្តមានឡើងលើវេទិកាដើម្បីថ្លែងសន្ទរកថាចំណាប់អារម្មណ៍មានប្រសាសន៍ក្នុងពិធីអបអរសាទរចំពោះស្រាបៀរកម្ពុជាឯកឧត្តមសុយសែមបានមានប្រសាសន៍អបអរសាទរចំពោះជ័យលាភីនេះហើយថានេះជាមោទនភាពរបស់កម្ពុជានិងជាជោគជ័យបង្ហាញពីការរីកចម្រើនក្នុងវិស័យឧស្សាហកម្មនិងកម្មន្តសាររបស់កម្ពុជាក្រុមហ៊ុនស្រាបៀរកម្ពុជាបានធ្វើសកម្មភាពជាច្រើនក្នុងសង្គមដែលជាការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិក៏ដូចជាលើកស្ទួយកិត្យានុភាពកម្ពុជាលើឆាកអន្តរជាតិបន្ថែមទៀតផងដែរឯកឧត្តមមានប្រសាសន៍បន្តថានៅក្នុងបរិបទសមាហរណកម្មតំបន់និងពាណិជ្ជកម្មសេរីហើយដើម្បីឆ្លើយតបទៅនឹងសភាពការនេះរដ្ឋាភិបាលកម្ពុជាតែងតែយកចិត្តទុកដាក់គាំទ្រដល់វិស័យឯកជនស្ដែងចេញពីវិធានការអន្តរាគមន៍ជាច្រើនទាំងគោលនយោបាយនិងយុទ្ធសាស្ត្រក្នុងការគាំទ្រភាពប្រកួតប្រជែងជំរុញធុរកិច្ចនិងការអនុគ្រោះដល់ការវិនិយោគនិងកិច្ចដំណើរការរបស់វិស័យឯកជនក្នុងប្រទេសកម្ពុជាសូមជម្រាបថាដើម្បីចូលរួមនៅក្នុងការប្រកួតប្រជែងនេះរោងចក្រស្រាបៀរកម្ពុជាបានបញ្ជូនស្រាបៀរទៅឲ្យអ្នកជំនាញធ្វើការវិនិច្ឆ័យដែលផ្អែកលើកត្តាសំខាន់ៗរួមមានគ្រឿងបរិក្ខារនិងបច្ចេកវិទ្យាក្នុងការផលិតការរក្សាទុកគុណភាពនិងរសជាតិស្រាបៀរដើម្បីចូលរួមប្រកួតប្រជែងស្រាបៀរលំដាប់ថ្នាក់អន្តរជាតិក្នុងចំណោមស្រាបៀរល្បីៗចំនួន953ម៉ាកមកពី47ប្រទេសទូទាំងពិភពលោក